អីយ៉ូយលើកគេលុយណាស់ចំប៉ៃខ្មៅពេលនេះជីវិតកាន់តែរិចដោយផ្កាក្រ ாய் ពីជួបជួបភ្លៀងបងប្អូនជាទីក្រ룹រោបអានចំប៉ៃខ្មៅអវ័យដែលគាត់ចង់បានគឺចង់ខ្លាយទៅជាមេធាវីម្នាក់បន្ទាប់ពីជួបជួបភ្លៀងហើយលើនេះគឺប៉ັດជាបានទទួលនៅក្នុងភៀបជោគជ័យនៅក្នុងជីវិតរបស់គាត់ហើយជួបជួបភ្លៀងនេះហើយគឺជារឿងដែលយើងប្រឹងតស៊ូបំផុតភ្លូភ្លៀងខាងលើនេះបើសិនជាយើងមិនអាចហែលឆ្លងផុត ឬក៏ឆ្លងមន្តផត់វានឹងជួបបញ្ហាប៉ុន្តែនៅពេលនេះទើចំបៃខ្មៅគាត់បានឆ្លងផត់ពើប្រកាសក៏ជារឿងមួយគួរឲ្យអបអោសាស្ត្រតចំពោះគាត់ផងដែរអីយយឥឡូវនឹងគេលូតលាស់ខ្លាំងណាស់ចំបៃខ្មៅពេលនេះផ្លាស់ប្ដូរជីវិតកាន់តែខ្លាំងបន្ទាប់ពីជੁੱះភ្លៀងជាការបើកណាស់រឿងដែលប្រិយមិត្តបានជ្រាបមកឲ្យលោកយិនហេងមហាជនស្គាល់ថាឈ្មោះចំបៃខ្មៅដែលទើបតែចេញពីពន្ធនគារ ក្រោយជាប់ពន្ធទណេគាជាប់ទោស២ឆ្នាំនឹងពិន័យជាប្រាក់ចំនួន3លានរៀលទោសប្រមាថជាតិសាសនារបស់ខ្មែរនិងចេះដែងដែលនោះគឺក្រោយពេលចាញ់ពន្ធទណេគាពេលនេះជីវិតរបស់ ਲੋ កគឺការតែភ្លឺស្វាងរីករូតល uat ដោយផ្កាផ្លាស់បដូរមនុស្សថ្មីដែលមានកិត្តិយសនៅក្នុងសង្គមគួរឲ្យសរសើរកាលណាជីវិតផ្លាស់បដូរបែបនេះ តើទោះបីឲ្យលោកនឹងក៏បានពោពាក្យបែបនេះថាមនុស្សដែលប្រាថ្នាធ្នាក់ថ្នមកិត្តិយសគ្រួសារទោះពីការចិត្តយ៉ាងណាក៏ប្រឹងប្រែងទៅមុខជានិច្ចផ្លូវដែលមានរនាំងបាំងបិទតែបើសិនជាអ្នកមានឆន្ទៈប្រកតខ្ញុំកុំខ្លាចនឹងទៅពាក្យម្ដាយផ្ដាមមុនធ្វើសង្គ្រាមជីវិតជូនជាតិធៀបជូនម្ដាយ ការបាក់ទឹកចិត្តការខូចចិត្តខ្ញុំនឹងដឹងថាអ្នកណាក៏មានដែរអ្នកណាក៏ឆ្លងកាត់ក៏ប៉ុន្តែអ្នកมันបានឆ្លងកាត់នៅកន្លែងគង្វក់ដោយជារុនគណ្ដុលនោះទេបន្ទប់4ម៉ែត្រគុណនឹង6ម៉ែត្រដែលត្រូវដេកជ្រៀតគ្នាជាមួយនឹងមនុស្សជាច្រើនអ្នកមានអ្នកជាចក់ធ្នាំមានអ្នកផ្សេងៗជាច្រើនទៀតមើលទៅគួរឲ្យអាណិតខ្លោចផ្សា បងអ្នកបាក់ទឹកចិត្តពេលនោះដោយសារតែខ្ញុំនឹងចង់និយាយទៅកាន់អ្នកថាជីវិតនឹងមានតម្លៃណាស់សូមឲ្យតម្លៃជីវិតរបស់អ្នកនៅពេលដែលអ្នកឈឺអ្នកឈឺម្នាក់ឯងពេលដែលអ្នកជាអ្នកក៏ជាម្នាក់ឯងអ្នកផឹកបួនអ្នកហេតុអីគេមិនស្រវឹងស្រវឹងតែអ្នកព្រោះថាអ្នកគឺជាអ្នកសម្រេចអនាគតលើដៃរបស់អ្នក បោះជំហានបន្តនេះគឺជាការលើកឡើងរបស់ចម្ប៉ៃខ្មៅហើយចម្ប៉ៃខ្មៅក៏ក្លាយទៅជាមនុស្គម្នាក់នៅក្នុងសង្គមហើយដូចចំណព័រមាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម subscribe និង like